្នុងឆ្នាំ2024នេះសមាគមក្រុមហ៊ុនអាកាសចរអន្តរជាតិបានព្យាករណ៍ថាប្រាក់ចំណេញនៅក្នុងវិស័យអាកាសចរទូទាំងពិភពលោកបានហក់ឡើងដល់ទៅជាង996,000,000 ដុល្លារទន្ទឹមនឹងគ្នានេះតួលេខចំនួនអ្នកដំណើរតាមជើងហោះហើរក៏លោតទៅដល់ចំនួនជិតប្រមាណ5,000,000នាក់នេះបើតាមលោកប្រធានសមាគមក្រុមហ៊ុនអាកាសចរអន្តរជាតិសមាគមនេះមានអ្នកតំណាងក្រុមហ៊ុនអាកាសចរដល់ទៅចំនួន320ស្មើនឹង 83% នៃក្រុមហ៊ុនអាកាសចរនៅលើពិភពលោកដែលមកចូលរួមមហាសន្និបាតប្រចាំឆ្នាំនៅថ្ងៃច័ន្ទទី3មិថុនាក្នុងទីក្រុងឌូបៃថ្លែងទៅកាន់ទីភ្នាក់ងារព័ត៌មាន Reuters ប្រធានសមាគមក្រុមហ៊ុនអាកាសចរអន្តរជាតិមានក្តីអំណររីករាយថាបរិយាកាសនៃវិស័យអាកាសចរដំណើរការទៅបានល្អលើសពីការរំពឹងទុកទៀតផងជាពិសេសនៅក្នុងតំបន់អាស៊ីទន្ទឹមនឹងគ្នានេះអ្នកជំនាញផ្នែកអាកាសចរនៃក្រុមហ៊ុនប្រឹក្សាយោបល់ McKinsey បានបញ្ជាក់ដែរថាឆ្នាំនេះជាឆ្នាំគួរឲ្យកត់សម្គាល់បំផុតបើធៀបទៅនឹងរយៈពេលចុងក្រោយគ្រាចេញពីសម័យ COVID-19 មកជើងហោះហើរនៅស្រុកចិននិងក្នុងស្រុកសហរដ្ឋអាមេរិកក៏មានច្រើនខ្លាំងណាស់ដែរក៏ប៉ុន្តែសម្រាប់ជើងហោះហើរនៅអឺរ៉ុបដូចជាក្នុងប្រទេសបារាំងនិងក្នុងប្រទេសអាល្លឺម៉ង់គឺមិនសូវកាក់កបប៉ុន្មានទេមិនសូវកាក់កបដូចនៅស្រុកចិននិងនៅអាមេរិកឡើយដោយឡែកស្របគ្នានឹងប្រាក់ចំណូលក៏កើនឡើងចំនួនអ្នកជិះយន្តហោះក៏ឡើងខ្ពស់រីឯតម្លៃចំណាយទៅលើប្រេងសាំងនិងប្រតិបត្តិការជាទូទៅក៏កើនឡើងខ្លាំងថ្លៃដែរគ្រាន់តែថ្លៃប្រេងសាំងអស់រហូតទៅដល់ប្រមាណ291,000,000 ដុល្លារស្មើនឹងប្រហែលជា 31% នៃថ្លៃចំណាយប្រតិបត្តិការជាទូទៅរបស់វិស័យអាកាសចរនៅលើពិភពលោកដោយគិតទៅលើតម្លៃប្រេង113.8 ដុល្លារនៅក្នុងមួយធុងបារីលប្រេងសាំងជាបញ្ហាព្រោះថាការធ្វើដំណើរតាមយន្តហោះចូលរួមចំណែកបញ្ចេញឧស្ម័នផ្សែងពុលខ្លាំងខូចបរិស្ថាននិងបង្កឲ្យមានកំណើនកម្ដៅផែនដីហានិហើយទើបអ្នកបរិស្ថាននិយមបដិសេធដាច់អហង្ការមិនព្រមធ្វើដំណើរតាមយន្តហោះឡើយប្រជុំនឹងបញ្ហានេះសមាគមក្រុមហ៊ុនអាកាសចរអន្តរជាតិបានសន្យាកាត់បន្ថយការបញ្ចេញផ្សែងពុលនិងអភិវឌ្ឍបច្ចេកវិទ្យាថ្មីប្រើថាមពលកកើតឡើងវិញឲ្យសមស្របទៅនឹងការទាមទារចង់បានរបស់អតិថិជនរបាយការណ៍ព្យាករណ៍ស្ដីពីប្រាក់ចំណេញនិងចំនួនអ្នកជិះយន្តហោះដែលលាតត្រដាងនៅគ្រានេះត្រូវប្រកាសឲ្យដឹងនៅក្នុងមហាសន្និបាតប្រចាំឆ្នាំរបស់សមាគមក្រុមហ៊ុនអាកាសចរអន្តរជាតិហើយកិច្ចប្រជុំកំពូលនេះក៏បានលើកឡើងពីបញ្ហាសុវត្ថិភាពបញ្ហាគ្រោះថ្នាក់យន្តហោះតួយ៉ាងព្រឹត្តិការណ៍គ្រោះថ្នាក់នៃក្រុមហ៊ុនយន្តហោះ Boeing នៅពេលថ្មីៗនេះដែរឆ្នាំ2024មហាសន្និបាតប្រចាំឆ្នាំប្រពៃធ្វើឡើងនៅប្រទេសអេមីរ៉ាត់អារ៉ាប់រួមហើយនៅឆ្នាំក្រោយត្រូវរៀបចំនៅទីក្រុងញូដេលីប្រទេសឥណ្ឌា